េត្តក្រចេះរងភ្លៀងធ្លាក់មួយមេធំមួយយប់ទល់ភ្លឺបណ្ដាលឲ្យទឹកជន់លិចផ្ទះសំបែងផ្លូវថ្នល់សាលារៀននៅស្រុកចិត្តបុរីដើម្បីទទួលបានដំណឹងថ្មីថ្មីពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូនៅលើ Telegram និងចុចជួនជាការស្រេចទឹកជន់លិចផ្ទះសំបែងប្រជាពលរដ្ឋផ្លូវថ្នល់សាលារៀនមណ្ឌលសុខភាពវត្តអារាមនៅព្រឹកថ្ងៃទី17ខែកញ្ញាឆ្នាំ2024ឃុំដាស្រុកចិត្តបុរីខេត្តក្រចេះបន្ទាប់ពីមានភ្លៀងធ្លាក់មួយមេធំរួចមកតាមអាជ្ញាធរបានឲ្យដឹងថាកាលពីយប់ថ្ងៃទី16ចូលថ្ងៃទី17ខែកញ្ញាឆ្នាំ2024នៅតំបន់ខាងលើមានភ្លៀងធ្លាក់មួយមេធំពេញមួយយប់ទៅហើយរហូតមកដល់ព្រឹកថ្ងៃទី17នេះទឹកជន់លិចផ្ទះសំបានប្រជាពលរដ្ឋផ្លូវថ្នល់សាលារៀនមណ្ឌលសុខភាពវត្តអារាមនៅក្នុងភូមិខាងលើបន្ទាប់ពីភ្លៀងធ្លាក់ជន់លិចភូមិសាស្ត្រខាងលើអាជ្ញាធរសមត្ថកិច្ចចុះពិនិត្យត្រៀមលក្ខណៈអន្តរាគមន៍ដើម្បីសុវត្ថិភាពបងប្អូនប្រជាពលរដ្ឋយ៉ាងណាមិញតាមសេចក្តីជូនដំណឹងអំពីអាកាសធាតុបានឲ្យដឹងថាឥទ្ធិពលព្យុះចំនួន2និងវាយប្រហារនៅក្នុងពេលតែមួយដែលជះឥទ្ធិពលខ្លាំងជាងមុនមកលើកម្ពុជាក្នុងនោះព្យុះទី13ឈ្មោះ B Binka នៅមិនទាន់ថយឥទ្ធិពលនៅឡើយតែនៅពេលនេះមានព្យុះទី14មួយទៀតឈ្មោះ Pulansa ដែលនឹងបង្កើនឥទ្ធិពលរួមគ្នាបន្តវាប្រហារតាមបណ្ដាប្រទេសមួយចំនួនហើយនៅក្នុងនោះក៏មានប្រទេសកម្ពុជាផងដែរតាមការប្រកាសរបស់ក្រសួងធនធានទឹកនិងឧតុនិយមបានឲ្យដឹងនៅព្រឹកថ្ងៃទី17កញ្ញានេះថាព្យុះទី13ឈ្មោះ B Binka ជាមួយនឹងព្យុះទី14ឈ្មោះ Pulansan ដែលកើតលើកន្លងតែមួយមានឥទ្ធិពលខ្លាំងលើព្យុះមូសុងនិរដីបក់លើសមុទ្រអាន់ដាមែនឈូងសមុទ្រថៃខណៈសម្ពាធទាបនៅបន្តគ្របដណ្ដប់លើភាគកណ្ដាលនៃអាងទន្លេមេគង្គសមុទ្រចិនខាងត្បូងនិងលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះចាប់ពីថ្ងៃទី17ខែកញ្ញាដល់ថ្ងៃទី19ខែកញ្ញាឆ្នាំ2024នឹងធ្វើឲ្យតំបន់វាទំនាបមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា34អង្សាសេខ្យល់បក់មកពីទិសនិរតីនិងទិសពាយ័ព្យមានល្បឿនមធ្យម4ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចនឹងមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 60%តំបន់ខ្ពង់រាបមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរតីនិងពាយ័ព្យមានល្បឿនមធ្យម 5.5 ម៉ែត្រក្នុង1វិនាទីខេត្តកំពង់ស្ពឺប៉ៃលិនឧដុង្គមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាចនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 60%តំបន់សមុទ្រមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរតីនិងពាយ័ព្យមានល្បឿនមធ្យម5ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចនឹងមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 40% សូមជម្រាបថារលកសមុទ្រមានកម្ពស់មធ្យមអបបរមា 1.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 2.25 ម៉ែត្រសូមអរគុណចំពោះការគាំទ្រ Top News